តោះបងប្អូនយើងទាំងអស់បាទមកយករថយន្តដែលប្រើប្រាស់នៅសហរដ្ឋអាមេរិកបាទមិនមានប្រវត្តិបុកប៉ះទាញតោនខុសបច្ចេកទេសហ្នឹងបាទណាចាំបងប្អូនយើងមានលក្ខខណ្ឌរំលោះបងប្អូនដែលចង់រំលោះសតអត់មានលុយចូលរួមបាទរថយន្តដែលប្រើនៅអាមេរិកបងប្អូនអាចមកមើលនៅពុទ្ធីមីលីបានឬក៏ចូលរួម 10% 15% 20% បាទណាឯកសារ3សិលឹកអត្តញ្ញាណប័ណ្ណសភៅគូសាននិងលិខិតបញ្ជាក់ចំណូលបើសិនជាបងប្អូនបាទមានបញ្ហា CBC ហើយអត់ចង់រំលោះប្រើពេលយូរទេសូមត្រឹមតែ15នាទីចង់ដកឡានភ្លាមភ្លាមបងប្អូនយើងមានលក្ខខណ្ឌរំលោះបាទចូលរួមចាប់ពី4000ដុល្លារឡើងទៅបាទអាចយកឡានចេញបានភ្លាមភ្លាមហើយឯកសារសល់តែ2សិលឹកទេបាទអត្តញ្ញាណប័ណ្ណនិងសភៅគូសាអត់សិក្សាចំណូលអត់ឆែក CBC 15នាទីដកឡានចាំបងប្អូនចង់បានរថយន្តដែលប្រើប្រាស់បាទលក្ខណៈគ្រួសារបាទណាហើយលក្ខណៈអាជីវកម្មយើងមានគ្រប់ម៉ាកគ្រប់សេរីបាទមិនថា Ford មិនថា Mazda មិនថា Rally ហើយនឹងរថយន្តប្រភេទក្រដាស់ពូន Camry Pruvi បាទអញ្ចឹងយើងមានទាំងអស់ក្នុង stock បងប្អូនដែលចង់បានរថយន្តដែលមានគុណភាពបាទប្រើមួយដឹងមួយបាទតោះបាទមកមើលនៅពុទ្ធីមីលីបឬក៏ចង់វាយដោបងប្អូនអាចយករថយន្តចាស់មកវាយដោនៅពុទ្ធីមីលីបបានចាំបងប្អូនដែលត្រូវការបាទណាបាទមានចំណងផ្សេងផ្សេងអាចឆាតជួបភ័យឬក៏តាក់ទងមកលេខទូរស័ព្ទមួយខ្សែណាក៏បានបាទបាញ់ឯកសារតាម online សិក្សាជាប់មកដកឡានក៏បានដែរបាទអរគុណច្រើនបងប្អូនទាំងអស់បាទជម្រាបលា